안녕하세요. បាទជំរាបសួរ 네, 샬롬 찔립수어. បាទសូមឲ្យសេចក្តីសុខសាន្តមានដល់អ្នករាល់គ្នា 네, 영상으로 여러분을 만나 뵙게 되어 기쁘고 감사한 마음이 듭니다. តាមរយៈការថតខ្សែវីដេអូនេះហើយយើងថ្វាយបង្គំតាមរយៈវីដេអូនេះរីករាយណាស់ដែលបានជួបបងប្អូនហើយក៏អរព្រគុណផងដែរ 네, 동시에 교회를 갈 수 없구나, 가고 싶어도 갈 수 없는 때가 있다는 것에 영적인 긴장을 하게 됩니다. ស្របពេលគ្នានេះដែរគឺជាពេលមួយដែលយើងអាចនឹងយល់ថាជាពេលវេលាដែលយើងពិបាកក្នុងការទៅជួបជុំគ្នានៅក្នុងក្រុមជំនុំប៉ុន្តែទោះជាយ៉ាងណាយើងអាចនឹងយល់ឃើញថាវាមានភាពតាមតឹងបន្តិចនៅក្នុងការដែលយើងទំនាក់ទំនងគ្នាខាងផ្នែកព្រលឹងវិញ្ញាណផងដែរ 네, 믿음을 가질 수 있는 기회가 언제나 있을 것 같았는데 그렇지 않을 수 있다는 생각을 하게 됩니다. តាមពិតទៅយើងអាចគិតថាជំនឿយើងអាចថានៅពេលណាក៏យើងត្រូវការបានដែរនៅពេលណាក៏បានដែរក៏ប៉ុន្តែវាមិនងាយស្រួលក្នុងការដែលឲ្យយើងជ្រើសរើសបាននោះទេឥឡូវនេះ 네, 먼저 기도하겠습니다. ជាមុនដំបូងសូមអធិដ្ឋានជាមុនសិន 하나님, 저희가 기도하고 예배하는 장소 어디에서나 하나님께서 함께하고 계신 줄 믿습니다. ព្រះបិតាជាម្ចាស់ទូលបង្គំយើងខ្ញុំជឿថាទូបទូលបង្គំយើងខ្ញុំថ្វាយបង្គំឬអធិដ្ឋាននៅទីកន្លែងណាពេលវេលាណាក៏ព្រះអង្គទ្រង់គង់នៅជាមួយផងដែរ 주일 예배 가운데 하나님의 사랑과 기쁨으로 충만하게 하여 주시옵소서. ព្រះអង្គហើយសូមព្រះអង្គបានប្រោសប្រទានពរនៅក្នុងគណៈពេលដែលទូលបង្គំយើងខ្ញុំថ្វាយបង្គំព្រះអង្គនៅក្នុងថ្ងៃព្រះអង្គម្ចាស់ផងដែរ 많은 캄보디아 형제 자매님들이 영상으로 예배드리며 하나님을 바라보는 가운데 주님을 만나는 은혜가 있게 하여 주시옵소서. ព្រះអង្គហើយនៅក្នុងគណៈពេលដែលមានបងប្អូនជាច្រើនដែលជាជាតិសាសន៍ខ្មែរបានចូលរួមថ្វាយបង្គំតាមរយៈខ្សែវីដេអូនេះសូមព្រះអង្គបានបង្ហូរព្រះវិញ្ញាណបរិសុទ្ធបានគង់សន្ធិដ្ឋជាមួយនឹងពួកគេហើយសូមព្រះអង្គបានប្រោសប្រទានពរដល់ពួកគេដល់អស់អ្នកដែលកំពុងតែស្វែងរកព្រះអង្គផងដែរ 우리 주 예수 그리스도의 이름으로 기도드립니다. ទូលបង្គំសូមអធិដ្ឋានដោយនៅក្នុងនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘. អាមែន 네, 오늘 말씀은 누가복음 10장 25절에서 37절의 말씀입니다. 피터 형제님께서 읽어주실 때 영상으로 듣는 우리 모든 캄보디아 형제 자매님들께서도 함께 따라 읽으면 좋을 것 같습니다. 함께 읽겠습니다. ព្រះបន្ទូលថ្ងៃនេះយើងនឹងលើកឡើងនៅក្នុងព្រះគម្ពីរលូកាចំពុក10ខ25ដល់ខ37ដើម្បីយកមកចែកចាយហើយខ្ញុំនឹងអានជូនបើបងប្អូនបានមើលខ្សែវីដេអូនេះសូមបងប្អូនបានអានជាមួយគ្នាផងដែរបាទសូមអានជូននៅគ្រានោះមានអ្នកប្រាជ្ញច្បាប់ម្នាក់ឈរឡើងទូលលបងសួរទ្រង់ថាលោកគ្រូតើត្រូវឲ្យខ្ញុំធ្វើដូចម្ដេចដើម្បីឲ្យបានជីវិតអស់កលជានិច្ចទ្រង់មានបន្ទូលតបថាក្នុងក្រឹតវិន័យតើមានក្រកត់ទុកដូចម្ដេចខ្លះតើអ្នកមើលយល់ដូចម្ដេចអ្នកនោះទូលថាឯងត្រូវស្រឡាញ់ព្រះអម្ចាស់ជាព្រះនៃឯងឲ្យអស់អំពីចិត្តអស់ពីព្រលឹងអស់ពីកម្លាំងហើយអស់ពីគំនិតឯងព្រមទាំងអ្នកជិតខាងដូចខ្លួនឯងដែរទ្រង់មានបន្ទូលថាអ្នកបានឆ្លើយត្រូវហើយជួនអ្នកធ្វើដូច្នេះចោះនោះអ្នកនឹងរស់នៅពិតតែអ្នកនោះចង់សម្ដែងខ្លួនជាអ្នកសុចរិតក៏ទូលសួរទៀតថាតើអ្នកណាជាអ្នកជិតខាងខ្ញុំព្រះយេស៊ូវមានបន្ទូលថាមានមនុស្សម្នាក់កំពុងតែធ្វើដំណើរពីក្រុងយេរូសាឡឹមទៅឯក្រុងយេរីកូក៏ធ្លាក់ខ្លួនទៅក្នុងកណ្ដាប់ដៃនៃពួកចោរវាយប្លន់គាត់ព្រមទាំងវាយឲ្យត្រូវរបួសរួចចេញបាត់ទៅចោលគាត់ឲ្យទ្រាំនៅជួនជាមានសង្ឃមួយអង្គចុះតាមផ្លូវនោះកាលបានឃើញគាត់នៅនោះក៏វៀងតាមម្ខាងហួរទៅហើយមានពួកលេវីម្នាក់មកដល់កន្លែងនោះដែរកាលបានឃើញហើយក៏វៀងតាមម្ខាងហួរទៀតទៅតែមានសាសសាមារីម្នាក់ដើរដំណើរមកដល់កាលបានឃើញហើយនោះក៏មានចិត្តក្ដួលអាណិតដល់គាត់
ទើបជួលទៅរុំរបួសឲ្យព្រមទាំងយកប្រេងនិងស្រាចាក់លាបរួចលើកដាក់ទៅលើយានជំនិះរបស់ខ្លួនដឹកនាំទៅផ្ទះសំណាក់ថែទាំរក្សាគាត់ស្អែកឡើងកាលគាត់រៀបនឹងចេញទៅនោះក៏យកប្រាក់4កាក់ហុចដល់ម្ចាស់ផ្ទះនោះដោយប្រាប់ថាចូលថែរក្សាអ្នកនេះផងបើជួនជាអ្នកចាយលើសពីនេះទៅនោះដល់ខ្ញុំមកវិញខ្ញុំនឹងសងអ្នកដូច្នេះក្នុងអ្នក3អ្នកនោះតើអ្នកស្មានថាអ្នកណាជាអ្នកចិត្តខាងនឹងមនុស្សដែលធ្លាក់ទៅក្នុងកំដាប់ដៃចោលនោះអ្នកនោះឆ្លើយថាគឺអ្នកមួយដែលមានចិត្តអាណិតដល់គាត់នោះឯងដូច្នេះព្រះយេស៊ូវក៏មានបន្ទូលថាទៅចុះចូលអ្នកប្រព្រឹត្តបែបយ៉ាងដូច្នោះដែរអេមែន 아멘. 네, 오늘 말씀은 어떤 율법 학자가 예수님께 질문하는 것으로 시작하고 있습니다. សម្រាប់ព្រះបន្ទូលថ្ងៃនេះគឺបានចាប់ផ្ដើមឡើងដោយមានអ្នកប្រាជ្ញច្បាប់ម្នាក់មកលបងចោទសួរព្រះយេស៊ូវ 네, 이 율법 학자는 예수님께 두 가지 질문을 하게 됩니다. អ្នកប្រាជ្ញច្បាប់ម្នាក់នេះគាត់បានចោទជាសំណួរសួរដល់ព្រះយេស៊ូវពីរសំណួរថា 네, 이 질문에 따라 예수님께서 어떤 교훈과 가르침을 주시는지 함께 살펴보겠습니다. ដូច្នេះថ្ងៃនេះយើងនឹងមករៀនជាមួយគ្នាតាមរយៈសំណួរទាំងពីរនេះតើអង្គព្រះយេស៊ូវចង់មានបន្ទូលអ្វីមកកាន់យើងរាល់គ្នាតាមរយៈព្រះបន្ទូលនៅថ្ងៃនេះ 네, 율법 학자의 첫 번째 질문입니다. បាទសំណួរទី1ដែលអ្នកប្រាជ្ញច្បាប់នោះគាត់លើកឡើងសួរថា 선생님, 제가 무엇을 해야 영생을 얻을 수 있습니까? លោកគ្រូតើត្រូវឲ្យខ្ញុំធ្វើដូចម្ដេចដើម្បីឲ្យបានជីវិតអស់កលជានិច្ច 영생을 하려면 무엇을 해야 하는지 물어보고 있는데 이 질문을 어떤 마음으로 질문을 하고 있는지 성경에 기록하고 있습니다. សំណួរបានលើកឡើងសួរថាធ្វើដូចម្ដេចដើម្បីឲ្យមានជីវិតអស់កលជានិច្ចប៉ុន្តែនៅក្នុងព្រះគម្ពីរបានកត់ទុកការបកស្រាយសំណួរនេះតើការចោទសួរនេះដោយទឹកចិត្តបែបណាវិញតើមានអត្ថន័យយ៉ាងដូចម្ដេច 예수님께서 율법 학자가 어떤 목적으로 질문을 하고 있는지 알고 있었다는 뜻입니다. ឯសំណួរនេះទៀតសោតដែលយើងឃើញចោទសួរបែបនេះគឺមានន័យថាយ៉ាងដូចម្ដេចគឺមានន័យថាអង្គព្រះយេស៊ូវទ្រង់ជ្រាបហើយនៅសំណួរអ្វីដែលគាត់ចង់ចោទសួរដល់ព្រះអង្គនោះ 네, 예수님을 시험하고자 한 질문이지만 우리도 이것에 대해 궁금해하지 않을 수 없습니다. តួនេះជាសំណួរដែលចោទសួរលើអង្គព្រះយេស៊ូវក៏ពិតមែនប៉ុន្តែសម្រាប់សំណួរនេះសម្រាប់យើងរាល់គ្នាมันអាចនឹងមិនឆ្ងល់បាននោះទេ 영생을 얻는다는 것은 단순히 오래 사는 것이 아니라 구원을 받은 사람이 누릴 수 있는 은혜라는 점에서 구원과도 직접 연결되는 문제가 있기 때문입니다. ពីព្រោះថាការដែលទទួលបានជីវិតអស់កលជានិច្ចនោះមិនគ្រាន់តែមានន័យមិនគ្រាន់តែចង់បានដើម្បីឲ្យបានអាយុវែងប៉ុណ្ណឹងទេក៏ប៉ុន្តែសម្រាប់សំណួរនេះជីវិតនៃអស់កលជានិច្ចនេះគឺជាសេចក្តីសង្គ្រោះដែលព្រះបានប្រទានជាប្រគុណឲ្យដល់យើងរាល់គ្នាដើម្បីឲ្យអស់អ្នកណាដែលទទួលប្រគុណនេះបានរីករាយកំសាន្តដោយព្រោះតែសេចក្តីសង្គ្រោះនោះឯង 율법 학자는 무엇을 시험하고 싶었을까요? 예수님이 진짜 선지자인가? 우리가 찾던 메시아인가 알고 싶었을까요? នៅត្រង់កន្លែងនេះតើអ្នកប្រាជ្ញច្បាប់នោះគាត់ចង់លបងមើលព្រះយេស៊ូវអំពីអ្វីតើគាត់ចង់លបងព្រះយេស៊ូវថាតើព្រះយេស៊ូវជាព្យាការីពិតជាហោរាពិតឬក៏ជាព្រះមេស៊ីពិតដែលពួកគេទន្ទឹងរង់ចាំនោះ 성경에는 기록되어 있지 않지만 당시 예수님께서 여러 비유로 가르치신 말씀과 예수님께서 하신 사역들은 당시 랍비 전통적인 가르침에 벗어난 행동으로 보였습니다. ទោះបីជាក្នុងព្រះគម្ពីរមិនបានកត់ទុកយ៉ាងច្បាស់លាស់ក៏ពិតមែនក៏ប៉ុន្តែយើងមើលឃើញសកម្មភាពដែលអង្គព្រះយេស៊ូវបានបង្រៀនដល់គេនោះនៅក្នុងសម័យនោះគឺមានលក្ខណៈខុសគ្នាក្រៅអំពីពួកអាចារ្យដែលពួកគេបង្រៀនតាមលក្ខណៈសាសនាបែបវប្បធម៌ប្រពៃណីរបស់ផងគេ
율법을 따르는 사람들은 자신들이 부정해질까 두려워 죄인, 세리, 병에 걸린 사람, 사마리아 사람 등을 율법에 지키고자 피했지만 예수님께서는 이들과 함께 밥을 먹거나 찾아가 만나시고 안식일에 일하지 않아야 하는데 치유 사역을 하시는 등 당시 이해할 수 없는 일들을 행하셨습니다. សម្រាប់ពួកអ្នកកាន់ច្បាប់កាន់ក្រឹតវិន័យពួកគេតែងតែកិច្ចតែងតែបដិសេធពួកមនុស្សមានបាបពួកយកពន្ធគេកិច្ចចេញពីពួកអ្នកជំងឺព្រមទាំងពួកសាសសាមារីផងគេរាប់ពួកអ្នកទាំងនោះជាមិនស្អាតបរិសុទ្ធដល់គេតែចំណែកឲ្យព្រះយេស៊ូវវិញយើងមើលឃើញថាមិនត្រឹមតែព្រះអង្គទៅរកគេប៉ុណ្ណឹងទេថែមទាំងបរិភោគជាមួយនឹងគេថ្ងៃឈប់សម្រាកច្បាប់ហាមមិនឲ្យធ្វើអ្វីទាល់តែសោះតែព្រះអង្គយើងឃើញថាសកម្មភាពរបស់ផងព្រះអង្គទ្រង់បានប្រោសព្យាបាលគេថែមទាំងបានរួមជជែកជាមួយនឹងគេដើរដំណើរជាមួយនឹងគេផង 아마도 율법학자는 율법을 지키지 않는 분이라면 그는 선지자가 아니다, 메시아가 아니다라고 생각했을지도 모르겠습니다. ហើយយើងក៏មិនដឹងដែរថាតើពួកអ្នកច្បាប់អ្នកប្រាជ្ញពួកដឹកនាំសាសនានៅសម័យនោះតើគេគិតថាតើព្រះអង្គជាមនុស្សដែលមិនគោរពស្ដាប់បង្គាប់ស្ដាប់តាមច្បាប់របស់ផងគេនោះគឺប្រហែលជាទ្រង់មិនមែនជាហោរាឬមិនមែនជាមេស៊ីក៏ថាបានព្រះមេស៊ីក៏ថាបាន 그래서 확인하고 싶었던 것은 아닐까 생각해 보게 됩니다. ចឹងហើយយើងអាចនឹងយល់ឃើញថាពួកគេគឺចង់បញ្ជាក់នឹងលបងលោព្រះអង្គយ៉ាងដូចនេះក៏មិនដឹង 예수님을 시험하고자 한 질문에 예수님께서는 어떻게 말씀하셨을까요? នៅពេលដែលពួកគេចោទសួរអង្គព្រះយេស៊ូវតើអង្គព្រះយេស៊ូវទ្រង់បានអង្គព្រះយេស៊ូវទ្រង់បានឆ្លើយតបយ៉ាងដូចម្តេចដែរ 예수님께서는 오히려 율법학자에게 질문을 하셨습니다. ទុយទៅវិញអង្គព្រះយេស៊ូវបានចោទសួរតបទៅវិញ 26절의 말씀입니다. 율법에 무엇이라 기록되어 있느냐? 너는 그것을 어떻게 읽고 있느냐? ដោយដែលយើងបានឃើញហើយនៅក្នុងខ26ព្រះអង្គបានចោទសួរថានៅក្នុងក្រឹតវិន័យតើមានកត់ទុកយ៉ាងដូចម្តេចតើអ្នកយល់យ៉ាងដូចម្តេចដែរ 그리고 예수님의 질문에 율법학자는 자신이 생각하는 가장 중요한 말씀으로 대답합니다. ដូច្នេះហើយបានជាអ្នកប្រាជ្ញច្បាប់នោះក៏ទូលឆ្លើយដោយនៅបន្ទូលដែលគាត់គិតថាសំខាន់បំផុតសម្រាប់គាត់ទៅកាន់ព្រះយេស៊ូវ 네, 27절의 말씀입니다. ដែលមាននៅក្នុងខ27 내 마음을 다하고 내 목숨을 다하고 내 힘을 다하고 내 뜻을 다해 주 내 하나님을 사랑하라고 했고 또 내 이웃을 내 몸과 같이 사랑하라고 했습니다. ដែលមានកត់មកទុកថាឯងត្រូវស្រឡាញ់ព្រះអម្ចាស់ជាព្រះនៃឯងឲ្យអស់អំពីចិត្តអស់ពីព្រលឹងអស់ពីកម្លាំងហើយអស់អំពីគំនិតឯងព្រមទាំងអ្នកជិតខាងដូចខ្លួនឯងដែរ 성경에 기록된 말씀 가운데 가장 중요한 것이 무엇인가? 바로 사랑이라는 것을 율법학자는 알고 있었습니다. ដោយដែលព្រះបន្ទូលបានកត់ទុកមកនៅក្នុងគម្ពីរនេះឯងគឺថាបញ្ញត្តិដែលសំខាន់ជាងគេបំផុតនៅក្នុងគម្ពីរគឺជាសេចក្តីស្រឡាញ់ហើយទៀតសោតគឺជាសេចក្តីស្រឡាញ់ដែលអាចារ្យអ្នកប្រាជ្ញច្បាប់នេះបានលើកឡើងអំបញ្ញមិញនេះឯង 그가 시험하려고 한 질문에 오히려 자신이 그 질문을 받게 되었고 그리고 가장 중요한 가르침이라고 생각하는 것을 말하게 됩니다. បើយើងមើលទៅយើងឃើញថាសំណួរដែលគាត់ព្យាយាមចង់យកទៅលបងព្រះយេស៊ូវបែរជាបានចោទសួរដល់ខ្លួនឯងគាត់វិញហើយគំនិតដែលគាត់បានគិតនោះក៏បានคล้ายទៅជាមេរៀនដ៏សំខាន់សម្រាប់គាត់ទៅវិញ 대제사장과 바리새인들 그리고 율법학자들 예수님께서 아픈 사람을 치유하고 죽은 사람을 살리는 것에 대해서는 큰 문제라고 생각하지 않았습니다. សម្រាប់ពួកសម្ដេចសង្ឃពួកផារ៉ាស៊ីពួកអ្នកប្រាជ្ញច្បាប់ទាំងនោះគេមិនចោទជាសំខាន់ទេអំពីការដែលអង្គព្រះយេស៊ូវទ្រង់បានប្រោសព្យាបាលអ្នកជំងឺឬព្រះអង្គប្រោសមនុស្សស្លាប់ឲ្យរស់ឡើងវិញនោះឡើយ 그들은 예수님이 율법을 지키는지 지키지 않는지 이것에만 관심이 있었습니다.
នៅក្នុងភ្នែករបស់ពួកគេគ្រាន់តែចាប់អារម្មណ៍មើលឃើញថាតើអង្គព្រះយេស៊ូវទ្រង់គោរពតាមច្បាប់ឬក្រឹតវិន័យដែរឬទេតែប៉ុណ្ណោះ 그들이 보기에는 율법을 지키지 않는 예수님으로 보였습니다. 그래서 예수님을 시험하고자 했습니다. អញ្ចឹងហើយនៅក្នុងភ្នែកគេនោះគេគិតថាអង្គព្រះយេស៊ូវគឺជាម្នាក់ដែលមិនបានគោរពដល់ក្រឹតវិន័យសោះឡើយ 그런데 율법이 무엇입니까? 하나님의 말씀입니다. 요한복음 1장에 기록된 말씀을 기억해 보시기 바랍니다. អញ្ចឹងហើយសូមយើងបានសញ្ជឹងគិតបន្តិចតើច្បាប់ឬក្រឹតវិន័យនោះជាអ្វីនោះគឺជាព្រះបន្ទូលរបស់ផងព្រះជាម្ចាស់សូមយើងបានរំលឹកដល់ព្រះគម្ពីរដំណឹងល្អយ៉ូហានជំពូក1ដែលបានកត់ត្រាអំពីព្រះបន្ទូលទុកមកថា 요한복음 1장에서 2절 말씀입니다. 태초에 말씀이 계셨습니다. 그 말씀은 하나님과 함께 계셨고 그 말씀은 하나님이셨습니다. 그분은 태초에 하나님과 함께 계셨습니다. ដែលមានកត់ត្រាទុកនៅក្នុងខ1នៅក្នុងគម្ពីរយ៉ូហាននោះគឺថាកាលដើមដំបូងឡើយមានព្រះបន្ទូលគង់នៅជាមួយនឹងព្រះហើយព្រះបន្ទូលនោះឯងគឺជាព្រះ 요한복음 1장 14절에는요. 그 말씀이 육신이 돼 우리 가운데 계셨기에 우리는 그분의 영광을 보았습니다. 그것은 은혜와 진리가 충만한 아버지 독생자의 영광이었습니다. មិនមែនខ្ញុំអានមិនអស់ខ្ញុំសូមអានបន្ថែមទ្រង់ក៏គង់នៅជាមួយនឹងព្រះតាំងអំពីដើមមកព្រះបន្ទូលក៏ត្រឡប់ជាសាច់ឈាមហើយទ្រង់ស្នាក់នៅជាមួយនឹងអ្នករាល់គ្នាយើងរាល់គ្នាបានឃើញស្រីល្អទ្រង់គឺជាស្រីល្អនៃព្រះរាជបុត្រាតែមួយដែលមកអំពីព្រះវរបិតាមានពេញជាប្រគុណនិងសេចក្តីពិត 아멘. អាមែន 말씀이신 하나님이 이 땅에 오셨습니다. ព្រះជាម្ចាស់ដែលជាព្រះបន្ទូលបានយាងមកផែនដីនេះ 바로 예수님을 뜻합니다. 율법을 주신 분이 하나님이시고 말씀이신 하나님께서 이 땅에 오셨다면 율법학자는 누구의 말을 듣고 누구의 말을 따라야 하는 것일까요? អញ្ចឹងឯព្រះបន្ទូលនោះគឺជាណាគឺមានន័យថាជាព្រះយេស៊ូវនេះឯងបើដូច្នេះតើអ្នកណាដែលបានប្រទានពិតច្បាប់និងក្រឹតវិន័យនេះមកគឺជាព្រះជាម្ចាស់ឯព្រះជាម្ចាស់ដែលបានយាងមកជាសាច់ឈាមគឺអង្គព្រះយេស៊ូវតើអ្នកប្រាជ្ញច្បាប់គឺឬមួយពួកអាចារ្យពួកសម្ដេចសង្ឃទាំងនោះតើគេគួរតែស្ដាប់អ្នកណាហើយតើគេគួរតែធ្វើតាមអ្នកណា 율법을 주셨고 그것을 지키도록 하셨지만 자신의 백성들이 겉으로는 따르고 있는 것처럼 보이지만 사실 그렇지 못한 이스라엘 백성들을 향해서 가르치시는 모습입니다. ព្រះអង្គបានប្រទានក្រឹតវិន័យហើយឲ្យគេកាន់តាមក្រឹតវិន័យទាំងនោះប៉ុន្តែប្រជារាស្ត្ររបស់ផងទ្រង់ហាក់បីដូចជាកំពុងតែប្រតិបត្តិតាមប៉ុន្តែតាមពិតមិនដូច្នោះទេគេកំពុងតែបង្រៀនដល់ជាតិសាសន៍របស់ផងគេតែសម្បកក្រៅតែប៉ុណ្ណោះ 예수님께서 율법에 반대되는 말씀을 하시는 것이 아니라 오히려 참된 율법의 의미가 무엇인지 깨닫기를 원하셨습니다. បើសិនជាយើងមើលសេចក្តីបង្រៀនរបស់អង្គព្រះយេស៊ូវព្រះបន្ទូលរបស់ផងទ្រង់មិនបានប្រឆាំងនឹងក្រឹតវិន័យនោះទេផ្ទុយទៅវិញព្រះអង្គចង់រំលឹកឲ្យគេភ្ញាក់ដឹងខ្លួនឡើងវិញថាតើអត្ថន័យដែលពិតប្រាកដនៃក្រឹតវិន័យនោះគឺជាអ្វីក៏ប៉ុន្តែគេស្ដាប់សេចក្តីបង្រៀនរបស់ផងទ្រង់មិនបានឡើយ 하지만 예수님의 가르침을 듣지 못하고 있습니다. យើងឃើញថាពួកគេកំពុងតែស្ដាប់ព្រះអង្គមិនបានសោះ 지금 우리의 모습도 이 율법 학자와 같지 않은지 돌아보시기를 바랍니다. ឥឡូវនេះដូចគ្នាដែរសូមយើងក្រឡេកមកមើលខ្លួនយើងវិញតើយើងមិនកំពុងតែដូចទៅនឹងពួកអ្នកប្រាជ្ញច្បាប់ទាំងនេះទេឬអី 영적 무지함 속에서 무엇이 잘못되었는지 발견하지 못하고 그렇게 살고 있는지 않는지 자신을 돌아보시기를 바랍니다. ក៏សូមឲ្យយើងបានមើលមកដែរនៅក្នុងភាពល្ងង់ខ្លៅខាងឯព្រលឹងវិញ្ញាណតើយើងមានអ្វីខុសឆ្គងឬទេយើងត្រូវតែសង្កេតមកមើលខ្លួនឯងយើងវិញថាតើយើងកំពុងតែរស់នៅដោយយល់មើលឃើញហើយនឹងស្គាល់ត្រង់ដែរឬទេ 사람들은 하나님의 말씀을 들어야 하는데 자신이 생각하는 율법 안에 하나님을 가두어 두려고 합니다.
សម្រាប់គ្រប់ទាំងមនុស្សជាតិគួរណាតែគេស្ដាប់ព្រះបន្ទូលរបស់ផងព្រះក៏ប៉ុន្តែគំនិតរបស់គេបានក្របបាំងដោយព្រោះតែបង្កើតវិន័យច្បាប់នៅក្នុងខ្លួនរបស់ផងគេ 내가 만든 율법입니다. 성경을 자신만의 해석으로 그것이 옳다고 생각하고 다른 사람에게도 자신의 생각에 따르도록 강요하는 것도 한 예가 되겠습니다. គឺក្របបាំងមិនឲ្យគេបានស្គាល់ព្រះឡើយគឺគេបានបង្កើតក្រឹតវិន័យច្បាប់ទម្លាប់ដើម្បីដោយខ្លួនឯងគេដោយសារការដែលគេបកស្រាយគម្ពីរតាមគំនិតរបស់ផងខ្លួនមិនតែប៉ុណ្ណោះគេអាចបកស្រាយគេយល់ថាគេមានតែគេទេដែលអាចបកស្រាយបានត្រឹមត្រូវ 반대로 성경도 모르고 하나님도 모르는 사람에게도 이와 비슷한 문제가 일어납니다. ដែលផ្ទុយទៅវិញតាមពិតគឺគេមិនស្គាល់ដល់ព្រះគម្ពីរសោះឡើយផ្ទុយទៅវិញរូបភាពដែលគេកំពុងតែប្រព្រឹត្តនេះស្រដៀងគ្នាទៅនឹងពួកអ្នកដែលមិនស្គាល់ព្រះដែរ 하나님은 보이지도 않고 말씀하지도 않는다. 하나님을 믿는다는 것은 시간 낭비다. គេយល់ថាការដែលស្គាល់ព្រះគឺជារឿងឥតប្រយោជន៍ដល់ពួកគេគឺជាពេលវេលាខ្ជះខ្ជាយគេយល់ថាព្រះមើលមិនឃើញផងហើយក៏មិនស្ដីអ្វីដែរ 또 내 문제에 답을 얻을 수 없다. 오히려 내가 책을 많이 보고 또 다른 사람의 조언을 듣는 것이 더 유익하다. 지금 내가 생각하는 것이 옳다. 나는 틀리지 않았다고 생각하는 사람들입니다. លើពីនេះទៅទៀតគេមិនគេយល់ថាព្រះទ្រង់មិនអាចឆ្លើយតបនឹងបញ្ហារបស់ផងគេបានទេផ្ទុយទៅវិញគឺគេយល់ថាគេគួរណាតែអានសិភើឲ្យបានច្រើនឬស្ដាប់ពាក្យទូលមានអ្នកដតីទៀតឲ្យបានច្រើនទើបមានប្រយោជន៍សម្រាប់គេវិញហើយគេពោលថាឥឡូវនេះខ្ញុំគិតថាខ្ញុំបានត្រឹមត្រូវហើយខ្ញុំមិនធ្វើអ្វីខុសទេ 조금 더 생각해 보면 저희 안에 이 두 가지 모두를 갖고 있다는 것을 생각해 보게 됩니다. ហើយបើសិនជាយើងគិតមើលបន្តិចទៅថាទាំងពីរយ៉ាងនេះគឺមាននៅក្នុងខ្លួនយើងរាល់គ្នារួមទាំងខ្ញុំផងដែរ 내가 옳다고 생각하기 때문에 예수님을 밀어내려고 합니다. ដោយព្រោះតែយើងគិតថាគំនិតរបស់ផងយើងត្រឹមត្រូវដូច្នេះហើយបានជាយើងច្រានចោលព្រះយេស៊ូវ 하나님의 말씀을 날마다 읽고 낭독하지만 말씀이신 예수님, 성경을 통해서 가르쳐 주신 예수님의 말씀을 듣지 못합니다. ដូច្នេះហើយទោះបីយើងបានអានព្រះបន្ទូលព្រះជាម្ចាស់រាល់ថ្ងៃទាំងទន្ទិញរាល់ថ្ងៃផងតែមិនស្គាល់ព្រះយេស៊ូវជាព្រះបន្ទូលនៃព្រះនោះទេក៏មិនអាចស្ដាប់ព្រះបន្ទូលរបស់ទ្រង់ដែលបង្រៀនតាមរយៈព្រះគម្ពីរបានថែមទៀតផង 내 안에 나의 생각으로 가득 차 있어서 그래서 나의 생각 안에 갇혀 하나님의 말씀을 듣지 못하는 것입니다. ដោយសារអ្វីគឺដោយសារតែគំនិតជាម្ចាស់របស់ផងខ្លួនយើងបានពោពេញព្រៀបឡើងនៅក្នុងខ្លួនយើងដូច្នេះធ្វើឲ្យយើងបានបំប៉ោងខ្លួនយើងទើបបានជាមានរនាំងបាំងចិត្តមិនឲ្យយើងមើលឃើញឬស្ដាប់ឮព្រះបន្ទូលព្រះបានឡើយ 또 내가 보고 싶은 말씀만 보고 싶은 것은 아닌지 또 자신을 돌아보기를 원합니다. ដូច្នេះហើយមិនត្រឹមតែប៉ុណ្្នឹងទេជួយយើងបានឲ្យយើងក្រឡេកមើលខ្លួនយើងមើលថាយើងគឺជាមនុស្សដែលកំពុងតែចង់ស្ដាប់តែពីព្រះបន្ទូលណាដែលយើងចង់ស្ដាប់ឬចង់អានតែពីព្រះបន្ទូលណាដែលយើងចង់អានឬយ៉ាងដូចម្ដេចដែរ 이미 마음의 결정을 내린 상태에서 다른 사람의 조언은 들리지 않게 됩니다. ប្រសិនណាបើយើងបានសម្រេចចិត្តខ្លួនឯងហើយយើងនោះច្បាស់យើងមិនព្រមទទួលដំបូន្មានអំពីអ្នកណាម្នាក់សោះឡើយ 듣고는 있지만 변하지 않는 마음의 상태처럼 이미 결정을 다 해놓고 기도를 한다면 기도를 통해서 말씀하시는 하나님의 음성을 들을 수 없을 것입니다. ទោះបើយើងបានស្ដាប់ឬក៏ពិតមែនក៏ប៉ុន្តែយើងអត់មានអ្វីផ្លាស់ប្រែសោះអញ្ចឹងហើយនៅពេលដែលយើងសម្រេចចិត្តខ្លួនយើងហើយបន្ទាប់មកទើបយើងទៅរកអធិដ្ឋានតើយើងអាចនឹងស្ដាប់ឮព្រះសូរសៀងរបស់ផងព្រះបានឬយ៉ាងណាយើងមិនអាចស្ដាប់ព្រះបន្ទូលព្រះជាម្ចាស់បានឡើយ 우리 주변에서 세상을 탓하고 내 환경을 탓하고 부모를 탓하는 사람들을 보게 됩니다. ភ្នែកយើងនឹងអាចមើលឃើញនៅអ្នកចិត្តខាងរបស់ផងយើងដែលស្ដីបន្ទោសដល់ពិភពលោកទាំងមូលស្ដីបន្ទោសដល់បរិយាកាសជុំវិញខ្លួនស្ដីបន្ទោសដល់ឪពុកម្ដាយជាមិនខាន 또 그것이 하나님이 하신 일이라고 하나님이 하셨다고
결론을 내리고 원망하는 것을 보게 됩니다. ហើយនៅពេលនោះឯងគឺយើងនឹងគិតថាការទាំងអស់នេះគឺមកពីព្រះដែលបានបង្កើតមកដូច្នេះហើយមានពេលដែលយើងអាចនឹងយល់ថាធ្វើឲ្យយើងនឹងអាក់អន់ស្រពន់ចិត្តដោយព្រោះតែការទាំងអស់នេះផងដែរ 이런 마음의 상태는 이미 내가 누구의 탓이라고 결정했고 그래서 세상과 사람의 탓을 하게 되는 것입니다. នៅក្នុងស្ថានភាពបែបនេះនៃចិត្តយើងបែបនេះគឺយើងបានសម្រេចចិត្តបន្ទោសដល់អ្នកណាម្នាក់រួចទៅហើយដូច្នេះបានជាយើងបន្ទោសដល់លោកីនិងអ្នកជំវិញខ្លួនយើងថែមទៀតផង 또 그것이 하나님이 하셨다고 결론을 내리고 원망을 하는 것입니다. អញ្ចឹងហើយបានជាយើងបន្ទោសសេចក្តីទាំងអស់នេះយើងទម្លាក់ទៅលើព្រះហើយយើងអាក់អន់ស្រពន់ចិត្តទាំងក្រោធដល់សេចក្តីដែលកើតឡើងចំពោះខ្លួនឯងផង 네, 세상과 사람을 탓하게 될 때 진짜 진실이 무엇인지 크게 중요해 보이지 않습니다. 중요한 것은 나에게 문제가 있음을 부정하고 감추는 것에 있기 때문입니다. នៅពេលដែលយើងស្ដីបន្ទោសលោកីឬមនុស្សជំវិញខ្លួនបន្ទោសដល់មនុស្សជាតិវាមិនមានអ្វីដែលជាសំខាន់នោះទេតាមពិតសេចក្តីដែលសំខាន់ពិតប្រាកដនោះពីព្រោះយើងដែលសំខាន់នោះគឺយើងបានបដិសេធនិងលាក់បំបាំងបញ្ហាចំពោះខ្លួនឯងបាត់ទៅហើយ 저는 이러한 모습은 우리가 정말 하나님을 너무 모르기 때문에 일어난 일이라고 생각합니다. សម្រាប់ខ្ញុំគិតថារូបភាពបែបនេះដែលកើតឡើងនេះពីព្រោះថាដោយសារតែយើងមិនបានស្គាល់ព្រះជាម្ចាស់ទាល់តែសោះ 율법을 잘 알고 율법을 가르치는 사람도 말씀이신 예수님 앞에 예수님을 시험하고자 하고 예수님을 가르치려고 하는 모습을 보면서 우리는 깨달아야 합니다. ដោយដែលយើងបានឃើញអ្នកដែលចេះច្បាប់ក្រឹតវិន័យបានច្បាស់លាស់ប៉ុន្តែគេបានជួលទៅចំពោះព្រះយេស៊ូវហើយគេបានចោទសួរដល់ព្រះយេស៊ូវអញ្ចឹងហើយយើងឃើញរូបភាពនេះព្រះអង្គទ្រង់គឺជាព្រះបន្ទូលប៉ុន្តែបើសិនជាយើងមើលតាមរូបភាពនេះយើងគួរណាតែភ្ញាក់រលឹកដឹងខ្លួនឡើងវិញ 하나님께서 말씀하시지 않는 것이 아니라 내 안에 나의 목소리가 너무나 커서 내 생각으로 가득 차 있기 때문에 하나님께서 우리 마음 가운데 들어갈 자리가 없는 것은 아닌지 생각해 보게 됩니다. នៅត្រង់កន្លែងនេះយើងអាចនឹងគិតឃើញថាមិនមែនដោយសារតែព្រះមិនមានបន្ទូលមកកាន់យើងនោះទេតែដោយព្រោះតែសំឡេងនៅក្នុងខ្លួនយើងវាធំវាខ្លាំងជាជាងបានជាយើងចិត្តយើងរបស់យើងនឹងវាបំប៉ោងឡើងពេញទៅដោយគំនិតផ្ទាល់ខ្លួនហើយធ្វើឲ្យយើងនឹងមិនអាចមើលឃើញនិងស្ដាប់ឮហើយក៏គ្មានកន្លែងណាសេសសល់ដើម្បីលំមឲ្យព្រះគង់នៅជាមួយនឹងយើងបានផង 그러나 시험하고자 했던 것을 알고 계신 우리 예수님께서는 율법학자를 비난하지 않으시고 오히려 질문을 통해서 그 자신을 돌아보게 만드십니다. ក៏ប៉ុន្តែយើងមើលឃើញនៅត្រង់កន្លែងនេះផ្ទុយទៅវិញអង្គព្រះយេស៊ូវទ្រង់ជ្រាបគ្រប់ទាំងសេចក្តីដែលពួកគេចង់បានទាំងអស់នោះទ្រង់មិនបានបន្ទោសដល់គេទេតែទ្រង់បែរជាឲ្យសំណួរដែលគេបានចោទសួរនោះគឺបានតបឆ្លើយដល់គំនិតរបស់ផងខ្លួនគេវិញ 네, 하나님의 섬세하신 그 사랑을 바라보는 것 같습니다. បើយើងមើលត្រង់កន្លែងនេះយើងនឹងឃើញសេចក្តីស្រឡាញ់ដ៏ជ្រាលជ្រៅរបស់ផងព្រះដ៏ជាម្ចាស់ 우리를 비난하지 않으시고 사랑으로 말씀으로 가르쳐 주시고 있는 모습을 보게 됩니다. យើងនឹងឃើញទ្រង់នឹងមិនបន្ទោសដល់យើងទេហើយយើងនឹងឃើញទៅទ្រង់ប្រទានសេចក្តីបង្រៀនដោយព្រះបន្ទូលប្រកបដោយសេចក្តីស្រឡាញ់មកវិញ 너는 그것을 어떻게 생각하느냐? យើងមើលឃើញថាព្រះអង្គបានតចោតសួរតទៅវិញថាតើអ្នកមើលយល់ដូចម្ដេចតើអ្នកគិតយ៉ាងដូចម្ដេចដែរ 예, 율법학자는 신명기와 레위기 말씀을 인용하여 대답합니다. 27절의 말씀을 지적해 보면 너는 주 너의 하나님을 너의 모든 마음으로 그리고 너의 모든 생명으로 그리고 너의 모든 힘으로 그리고 너의 모든 생각으로 사랑하라. 그리고 너의 이웃을 너 자신처럼입니다. ដូច្នេះហើយយើងឃើញថាអ្នកប្រាជ្ញច្បាប់នោះក៏បានឆ្លើយដោយដកស្រង់ព្រះបន្ទូលចេញពីគម្ពីរចោទយកថានិងគម្ពីរលេវីវិន័យមកនៅក្នុងខ27ថា
ឯងត្រូវស្រឡាញ់ព្រះអម្ចាស់ជាព្រះនៃឯងឲ្យអស់ពីចិត្តអស់ពីព្រលឹងអស់ពីកម្លាំងហើយអស់ពីគំនិតឯងព្រមទាំងអ្នកជិតខាងដូចខ្លួនឯងដែរ 그러자 예수님께서 말씀하십니다. 내 대답이 옳다. 그대로 행하면 내가 살 것이다. បន្ទាប់មកយើងឃើញថាអង្គព្រះយេស៊ូវទ្រង់បានមានបន្ទូលតបថាអ្នកបានឆ្លើយត្រូវហើយជួនអ្នកធ្វើដូច្នេះចុះនោះអ្នកនឹងរស់នៅពិត 예수님의 질문을 통해서 율법학자는 자신을 돌아보게 된 것 같습니다. បើសិនជាយើងមើលតាមរយៈសំណួររបស់អង្គព្រះយេស៊ូវយើងឃើញហាក់បីដូចជាអ្នកប្រាជ្ញច្បាប់នោះបានក្រឡេកមកមើលខ្លួនឯងវិញផងដែរ 그래서 율법학자는 당황스러워했습니다. 왜냐하면 예수님께서 내 말이 맞다. 그대로 행하라고 말씀하셨기 때문입니다. ដូច្នេះហើយបាទជាយើងមើលឃើញថាអ្នកប្រាជ្ញច្បាប់ម្នាក់នោះគាត់ទទួលរងនៅភាពអាម៉ាស់គាត់ស្ទាក់ស្ទើរដោយព្រោះអីពីព្រោះតែអង្គព្រះយេស៊ូវបានឆ្លើយតបទៅវិញដោយពាក្យថាអ្នកបានធ្វើត្រូវហើយជួលអ្នកធ្វើដូច្នេះចុះ 자신이 율법을 따르고 있었다고 생각했고 그래서 예수님을 시험하고자 나왔습니다. សម្រាប់រូបគាត់ជាអ្នកដែលកាន់តាមច្បាប់វិន័យហើយមកដើម្បីនឹងលបងលោព្រះយេស៊ូវមិនតែផ្ទុយទៅវិញត្រូវឆ្លើយនៅសំណួរហើយថែមទាំងបានពិនិត្យមកមើលខ្លួនឯងវិញថែមទៀតផងតើធ្វើបានត្រឹមត្រូវឬយ៉ាងណា 그런데 오히려 예수님의 질문에 대답하면서 내가 진정 말씀을 지켜 행하고 있는지 돌아보게 되었기 때문입니다. ពីព្រោះយើងមើលឃើញថាត្រង់កន្លែងនេះគាត់ទទួលរងភាពអាម៉ាស់យ៉ាងដូចម្ដេចពីព្រោះថាសំណួរដែលគាត់ចោទសួរទៅអង្គព្រះយេស៊ូវបែរជាសំណួរនោះបានសួរដល់ខ្លួនឯងហើយឲ្យខ្លួនឯងបានពិនិត្យមើលភាពត្រឹមត្រូវរបស់ផងខ្លួនដែលត្រូវប្រព្រឹត្តទៅតាមព្រះបន្ទូលយ៉ាងដូចម្ដេចវិញ 특히 내 이웃을 내 자신과 같이 사랑하라는 것을 실천하려면 몇 가지 문제가 있었습니다. បើសិនជាយើងមើលនៅត្រង់ព្រះបន្ទូលដែលត្រង់ថាត្រូវឲ្យស្រឡាញ់អ្នកជិតខាងឲ្យដូចខ្លួនឯងនោះអ្នកកាន់តាមក្រឹតវិន័យនោះត្រូវអនុវត្តទៅតាមប្រមាណចំណុចដែលយើងឃើញថាត្រូវតែធ្វើល្អសម្រាប់ពួកអ្នកយកពន្ធអ្នកមនុស្សមានបាបនិងអ្នកជំងឺព្រមទាំងសាសនាមេរីជាដើម 네, 죄인들, 세리, 부정한 병에 걸린 사람, 사마리아 사람과 같은 부정한 사람들을 율법의 이름으로 피해왔기 때문입니다. ពីព្រោះថាយើងឃើញថាអ្នកប្រាជ្ញច្បាប់ទាំងអស់នោះគឺច្បាប់របស់ផងគេបានគេចចេញអំពីពួកអ្នកដែលគេរាប់ថាជាមនុស្សមានបាបទាំងនោះ 그리고 자신의 행동이 정당한 것이라고 생각해 왔습니다. ហើយទៀតសោតគេក៏បានគិតថាសកម្មភាពរបស់ផងគេបានធ្វើត្រឹមត្រូវហើយ 한 번도 내가 틀렸다고 생각해 보지 않았습니다. ដោយសារតែគេមិនដែលគិតថាគេបានធ្វើខុសអ្វីឡើយ 그런데 예수님의 가르침 앞에 어쩌면 내가 그동안 믿고 있었던 모든 것들이 틀리고 예수님의 맞다고 인정해야 하는 믿음이 필요했기 때문입니다. ប៉ុន្តែផ្ទុយទៅវិញដោយសារតែនៅចំពោះសេចក្តីបង្រៀនរបស់ព្រះយេស៊ូវយើងឃើញថាអ្នកប្រាជ្ញច្បាប់ម្នាក់នោះត្រូវការអ្វីគឺគេត្រូវការសេចក្តីជំនឿដើម្បីឲ្យគេបានមើលឃើញតើការដែលគេធ្វើនេះឲ្យគេអាចនឹងទទួលស្គាល់ថាគេខុសហើយព្រះយេស៊ូវបានត្រឹមត្រូវវិញ 거부하고 싶고 부정하고 싶은데 그렇게 할 수 없다는 것을 깨닫게 됩니다. គឺយើងឃើញថាធ្វើឲ្យគេអាចភ្ញាក់ដឹងខ្លួនថាទោះបើគេចង់បដិសេធគេចង់គេចវេះក៏មិនអាចគេចវេះបានផងដែរ 지금 우리가 하나님을 믿지 않고 예수님을 부정하는 마음은 이와 비슷하다고 생각합니다. ឥឡូវនេះដូចគ្នាសម្រាប់យើងរាល់គ្នាស្រដៀងគ្នាទៅនឹងអាចារ្យទៅនឹងអ្នកប្រាជ្ញច្បាប់ម្នាក់នេះដែរនៅពេលខ្លះគឺយើងបានបដិសេធព្រះយេស៊ូវហើយយើងមិនចង់ទទួល 율법학자와 그리고 하나님을 부정하고 예수님을 부정하는 사람들 또는 교회를 다니면서도 방황하는 영혼들에게 필요한 것은 문제의 답이 아니라 믿음이 필요하다는 것을 깨닫게 합니다. នៅត្រង់កន្លែងនេះចំពោះអ្នកប្រាជ្ញច្បាប់ចំពោះអ្នកដែលបដិសេធព្រះជាម្ចាស់និងបដិសេធព្រះយេស៊ូវនោះការដែលនាំឲ្យគេស្គាល់ព្រះវិហារនោះ
គឺឬពួកជំនុំវាមិនមែនជាសារៈសំខាន់ឬអាចនឹងធ្វើឲ្យគេដាស់តឿនគេឲ្យដឹងខ្លួនយ៉ាងណាក៏ឬមួយប្រែចិត្តនោះទេក៏ប៉ុន្តែយើងអាចនឹងរំលឹកឲ្យយើងឃើញថាអ្វីដែលគេត្រូវការបំផុតនោះគឺជាសេចក្តីជំនឿ 예수님을 믿는 믿음이 필요하다는 것을 깨달은 율법학자는 자신이 틀리지 않았다는 것을 확인하고 싶었습니다. យើងឃើញថាអ្នកប្រាជ្ញច្បាប់ម្នាក់ដែលដឹងថាខ្លួនគាត់ត្រូវការមានជំនឿជឿលើព្រះយេស៊ូវអញ្ចឹងហើយបានជាគាត់ចង់បញ្ជាក់ខ្លួនគាត់ថាខ្លួនគាត់មិនបានខុសអ្វីទេ 그래서 두 번째 질문을 하게 됩니다. 그러면 누가 제 이웃입니까? អញ្ចឹងហើយបានជាបន្ទាប់មកគាត់សួរសំណួរទី2យ៉ាងដូចនេះថាតើអ្នកណាជាអ្នកជិតខាងខ្ញុំ 오늘 본문 누가복음 10장 30절에서 37절까지의 말씀 함께 읽겠습니다. បាទខ្ញុំសូមអានជូននៅក្នុងខ30ដល់ខ37 예수님께서 대답하셨습니다. 한 사람이 예루살렘에서 여리고로 가다가 강도들을 만나게 되었다. 강도들은 그 옷을 벗기고 때려 거의 죽게 된 채로 내버려 두고 갔다. ព្រះយេស៊ូវមានបន្ទូលថាមានមនុស្សម្នាក់កំពុងតែធ្វើដំណើរពីក្រុងយេរូសាឡឹមទៅក្រុងយេរីកូក៏ធ្លាក់ទៅក្នុងកំដាប់ដៃនៃពួកចោរវាប្លន់ត្រូវទាំងវាយឲ្យត្រូវរបួសរួចចេញបាត់ទៅចោលគាត់ឲ្យទ្រាំនៅ 마침 한 제사장이 그 길을 내려가는데 그 사람을 보더니 반대쪽으로 지나갔다. ជួនជាមានពួកសង្ឃមួយអង្គកំពុងចុះមកតាមផ្លូវនោះកាលបានឃើញគាត់នោះក៏វៀងមកខាងហួសទៅ 이와 같이 한 레위 사람도 그곳을 이르러 그 사람을 보더니 반대쪽으로 지나갔다. ហើយមានលេវីម្នាក់មកដល់កន្លែងនោះដែរកាលបានឃើញហើយក៏វៀងមកខាងហួសទៅទៀត 그러나 어떤 사마리아 사람은 길을 가다가 그 사람이 있는 곳에 이르러 그를 보고 불쌍한 마음이 들어 តែមានសាសសាមារីម្នាក់ធ្វើដំណើរមកដល់កាលបានឃើញហើយនោះគាត់ក៏មានចិត្តក្ដួលអាណិតដល់គាត់ 가까이 다가가 상처에 기름과 포도주를 바르고 싸맸다. 그러고는 그 사람을 자기 짐승에 태워서 여관에 데려다가 잘 보살펴 주었다. ទើបចូលទៅរុំរបួសឲ្យព្រមទាំងយកប្រេងនិងស្រាចាក់លាបរួចលើកដាក់លើសត្វជាយានជំនិះរបស់ខ្លួនដឹកនាំទៅផ្ទះសំណាក់ថែទាំរក្សាគាត់ 이튿날 사마리아 사람은 여관 주인에게 이 데나리온을 주며 저 사람을 잘 돌봐주시오. 돈이 더 들면 내가 돌아와서 갚겠소라고 말했다. ស្អែកឡើងកាលគាត់រៀបនឹងចេញទៅនោះក៏យកប្រាក់4កាក់ហុចដល់ម្ចាស់ផ្ទះនោះដោយប្រាប់ថាចូលថែរក្សាអ្នកនេះផងបើជួនជាអ្នកចាយលើសពីនេះទៅនោះដល់ខ្ញុំមកវិញខ្ញុំនឹងសងអ្នក 너는 이 세 사람 중 누가 강동 만난 사람의 이웃이라고 생각하느냐? ដូច្នេះក្នុង3នាក់នោះតើអ្នកស្មានថាអ្នកណាជាអ្នកជិតខាងនឹងមនុស្សដែលធ្លាក់ទៅក្នុងកំដាប់ដៃចោលនោះ 율법학자가 대답했습니다. 자비를 베푼 사람입니다. 예수께서 그에게 말씀하셨습니다. 너도 가서 이와 같이 하여라. អ្នកនោះឆ្លើយថាគឺអ្នកមួយដែលមានចិត្តអាណិតដល់គាត់នោះឯងដូច្នេះព្រះយេស៊ូវមានបន្ទូលថាទៅចុះចូលអ្នកប្រព្រឹត្តបែបយ៉ាងដូចនោះដែរ 아멘. អាមែន 말씀을 함께 읽었기 때문에 가르쳐 주신 비유를 다 설명하지는 않겠습니다. ដោយសារតែយើងមើលនៅក្នុងព្រះបន្ទូលហើយយើងបានអានជាមួយនឹងគ្នារួចហើយដូច្នេះយើងមិនបកស្រាយបន្ថែមលើសេចក្តីដែលមាននៅក្នុងព្រះបន្ទូលទេ 예, 누가 이웃인지 여러분 모두 잘 알고 계실 것이라 믿습니다. ខ្ញុំជឿថាបងប្អូនគ្រប់គ្នាច្បាស់ជាយល់ថាតើអ្នកណាទៅជាអ្នកជិតខាងរបស់អ្នករាល់គ្នា 예수님께서 친절하게 비유를 통해서 이웃에 대한 정의를 내려주셨습니다. យើងឃើញអង្គព្រះយេស៊ូវព្រះអង្គទ្រង់បានបង្រៀនលើកឡើងដោយពាក្យប្រៀបប្រដូចយ៉ាងសុភាពរាបសារដល់ផងគេ 예, 율법학자의 그 흔들리는 마음을 아셨던 것 같습니다. យើងមើលឃើញថាព្រះអង្គទ្រង់ជ្រាបអំពីចិត្តគំនិតដែលរំជួលរបស់ផងអ្នកប្រាជ្ញច្បាប់នោះផងដែរ
예수님께서 율법학자에게 다시 질문을 하십니다. 36절의 말씀이죠. 너는 이 세 사람 중 누가 강도 만난 사람의 이웃이라고 생각하느냐? ដូច្នេះហើយបានជាយើងឃើញថាអង្គព្រះយេស៊ូវទ្រង់បានចោទសួរទៅអ្នកប្រាជ្ញច្បាប់នោះម្ដងទៀតថាដែលមាននៅក្នុងខ36ដូច្នេះក្នុង3នាក់នោះតើអ្នកស្មានថាអ្នកណាជាអ្នកជិតខាងនឹងមនុស្សដែលធ្លាក់ទៅក្នុងកំដាប់ដៃចោរនោះ 그러자 율법학자는 자비를 베푼 사람입니다라고 대답합니다. អញ្ចឹងហើយបានជាអ្នកប្រាជ្ញច្បាប់នោះគាត់បានឆ្លើយថាគឺអ្នកមួយដែលមានចិត្តអាណិតដល់គាត់នោះឯង 예수께서 다시 같은 대답으로 깨닫게 해주셨습니다. 너도 가서 이와 같이 하여라. ដូច្នេះហើយបានជាយើងមើលឃើញថាព្រះយេស៊ូវទ្រង់មានបន្ទូលសារជាថ្មីម្ដងទៀតដើម្បីរំលឹកគាត់ថាទៅចុះចូលអ្នកប្រព្រឹត្តបែបយ៉ាងដូច្នោះដែរ 사마리아 사람이 만난 사람은 평소 우리가 생각하는 이유가 좀 다른 것 같습니다. បើសិនជាយើងមើលឃើញត្រង់កន្លែងនេះអ្នកដែលសាមារីដែលបានជួបនៅត្រង់កន្លែងដែលបានជួបត្រង់កន្លែងនេះគឺខុសគ្នាអំពីអ្នកជិតខាងដែលយើងបានគិតបន្តិច 특별히 강도 만난 사람과 이웃이 된다는 생각은 거의 해보지 못했던 것 같습니다. ហើយជាពិសេសនោះសម្រាប់តួអង្គចៅដែលយើងមើលឃើញនៅក្នុងសាច់រឿងនេះយើងស្ទើរតែមិនគិតថាជាអ្នកជិតខាងយើងទេ 그래서 이 비유를 통해서 몇 가지 알게 되는 것이 있는데 정리해 보면 ដូច្នេះហើយបើតាមរយៈព្រះបន្ទូលប្រៀបធៀបនេះបើសិនជាយើងរៀបចំឡើងវិញយើងនឹងឃើញដែលមានសេចក្តីបង្រៀនពី3ប្រភេទ 첫 번째 평소 우리가 가까이 알고 지내는 이웃의 예를 들지 않으셨다는 것입니다. ទី1គឺមិនបានជាឧទាហរណ៍ដល់យើងទេអំពីអ្នកជិតខាងដែលមាននៅក្បែរយើង 두 번째 우연히 만난 사람도 이웃이 된다는 것을 알게 됩니다. 이웃의 범위가 매우 넓다는 의미입니다. ហើយទី2នោះគឺយើងមើលឃើញថាអត្តន័យសំដៅទៅដល់អ្នកដែលយើងបានជួបដោយចៃដន្យមានន័យថាអ្នកជិតខាងនោះគឺវាមានសារៈសំខាន់ណាស់ដែលមានន័យទូលំទូលាយផងដែរ 세 번째 이웃은 어려움을 외면하지 않고 돕는 사람이 진짜 이웃이라는 것을 알게 됩니다. ហើយទី3នោះគឺសំដៅដល់ទៅលើអ្នកជិតខាងដែលពិតគឺជាអ្នកដែលមិនត្រូវការគឺជាអ្នកដែលជួយដល់អ្នកដែលរងទុក្ខលំបាកហើយមិនគេចចេញអំពីអ្នកដែលត្រូវការជួយនោះផងដែរ 이 외에도 몇 가지 더 있을 수 있습니다. ក្រៅពីនេះគឺអាចនឹងមានអត្ថន័យច្រើនជាងនេះទៀត 네, 하지만 이 비유의 핵심은 예수님께서 내 이웃이 누구인지가 아니라 너는 누구의 이웃인가를 물어보고 계신다는 점에 있습니다. ក៏ប៉ុន្តែនៅត្រង់កន្លែងនេះខ្ញុំជឿថាព្រះបន្ទូលប្រៀបប្រដូចនេះដែលព្រះយេស៊ូវផ្ដោតសំខាន់នោះមិនមែនសំដៅទៅលើតើអ្នកជាអ្នកជិតខាងអ្នកនរណាទេតែទ្រង់កំពុងតែសួរថាតើអ្នកជាអ្នកជិតខាងនរណាវិញ 다시 말하면 나는 다른 사람에게 어떤 이웃인가 물어보시는 것입니다. បើនិយាយម្យ៉ាងទៀតគឺថាតើខ្ញុំជាអ្នកជិតខាងបែបណា 그래서 우리 자신에게 물어보지 않을 수 없습니다. 여러분은 옆에 있는 형제 자매에게 또는 여러분이 일하는 곳에서 직장에서 그리고 여러분이 사는 고향에서 여러분은 어떤 이웃인가요? 이 문제에 대해 깊이 생각해 볼 필요가 있습니다. ដូច្នេះហើយយើងត្រូវតែសញ្ជឹងគិតមែនទែនយើងមិនអាចនឹងមិនសួរខ្លួនឯងបានទេថាតើអ្នកជិតខាងរបស់ផងយើងបងប្អូនប្រុសស្រីដែលនៅក្បែរខ្លួនយើងអ្នករួមការងារជាមួយនឹងយើងគឺឬមួយអ្នកស្រុកភូមិរបស់ផងយើងគឺឬមួយចំពោះបងប្អូនតើបងប្អូនជាអ្នកជិតខាងបែបណាដល់អ្នកទាំងនោះ 하지만 더불어 저는 이 율법학자에게 단순히 좋은 이웃이 되라는 윤리적인 가르침을 주시는 것에만 머물러 있지 않다고 생각합니다. ប៉ុន្តែខ្ញុំគិតថាវាមិនគ្រាន់តែជាការផ្ដល់សេចក្តីបង្រៀនប្រកបដោយ
សិលធម៌ដល់អ្នកប្រាជ្ញច្បាប់នោះទេគឺដើម្បីដល់អឺជាអ្នកចិត្តខាងដែលល្អនោះដល់យើងផងដែរ 율법 학자에게는 결코 할 수 없는 일을 해야만 하는 큰 도전이 되는 일이었습니다. សម្រាប់អឺយើងមើលឃើញចំពោះបញ្ហាដែលអ្នកប្រាជ្ញច្បាប់អ្នកម្នាក់នេះកំពុងតែប្រឈមនោះគឺគេកំពុងតែប្រឈមជាមួយនឹងការដែលគេអឺធ្លាប់បានកិច្ចវេះដែលគេអនុវត្តទៅតាមច្បាប់ក្រឹតវិន័យរបស់ផងគេថែមទៀតផង 사마리아 사람도 사랑해야 했고 세리와 죄인, 부정한 병에 걸린 사람도 사랑해야 했습니다. គឺគាត់ត្រូវតែស្រឡាញ់ដល់អ្នកចិត្តខាងរបស់ផងខ្លួនគឺដូចជាអ្នកដែលពួកគាត់ដែលធ្លាប់បដិសេធតាមក្រឹតវិន័យរបស់ផងគាត់មានពួកសាមារីពួកយកពន្ធពួកមនុស្សមានបាបឬអ្នកឈឺជាដើម 이것은 유대 사회 속에서 결코 할 수 없는 일이었습니다. នេះគឺជាអ្វីដែលមិនអាចធ្វើទៅបាននៅក្នុងសង្គមយូដានាសម័យកាលនោះ 율법 학자에게는 지금 믿음이 필요한 상황입니다. អញ្ចឹងហើយយើងមើលឃើញថានៅក្នុងស្ថានភាពបែបនេះអ្នកប្រាជ្ញច្បាប់ម្នាក់នោះគឺគាត់ត្រូវការសេចក្តីជំនឿ 이 말씀은 지금 우리에게도 동일하게 질문으로 저희에게 물어보고 계신 것 같습니다. អញ្ចឹងហើយតាមរយៈព្រះបន្ទូលនេះក៏អាចជាព្រះបន្ទូលមួយដែលកំពុងចោទសួរមកដល់ខ្លួនយើងរាល់គ្នាផងដែរ 우리의 관습을 버리고 말씀을 지켜 살아가야 하는데 그래서 이전과는 다른 삶을 살아야 한다고 말씀하시는데 그 문제 앞에서 우리는 고민하게 됩니다. សម្រាប់យើងរាល់គ្នាតាមពិតយើងត្រូវតែបោះបង់ចោលទំនៀមទម្លាប់ដែលយើងធ្លាប់រស់នៅដែលយើងធ្លាប់ប្រព្រឹត្តពីមុនមកហើយត្រូវរស់នៅតាមព្រះបន្ទូលព្រះក៏ប៉ុន្តែផ្ទុយទៅវិញយើងប្រឈមមុខជាមួយនឹងបញ្ហានឹងការរស់នៅក្នុងបែបខុសគ្នាបែបយ៉ាងដូចនេះពីមុនមក 내가 믿었던 것을 틀렸다고 인정하고 내가 죄인임을 고백하는 일은 우리의 의지만으로 될 수 있는 일은 아닙니다. សម្រាប់យើងរាល់គ្នាកិច្ចការដែលយើងធ្លាប់ប្រព្រឹត្តពីមុនមកហើយឲ្យយើងសារភាពខ្លួនយើងថាជំនឿដែលយើងធ្លាប់មាននោះវាមិនត្រឹមត្រូវវាខុសនោះបើសិនជាយើងធ្វើដោយពឹងអាងតែខ្លួនឯងយើងហើយយើងសម្រេចចិត្តប្រព្រឹត្តទៅតាមគំនិតរបស់ផងយើងនោះគឺមិនមែនជាការងាយដែលអាចឲ្យយើងធ្វើទៅបានឡើយ 먼저 믿음을 가지신 여러분들 기뻐하십시오. 하나님의 큰 은혜를 받으셨고 그래서 주님을 믿을 수 있게 된 여러분들입니다. ខ្ញុំចង់រំលឹកឲ្យបងប្អូនបានដឹងថាជាមុនដំបូងចូលឲ្យបងប្អូនបានមានអំណរជាមួយនឹងសេចក្តីជំនឿដែលបងប្អូនជឿទៅលើព្រះជាម្ចាស់ឲ្យជឿនៅលើអង្គព្រះយេស៊ូវព្រះគុណដ៏ធំធេងដែលបងប្អូនបានទទួលអំពីព្រះជាម្ចាស់នោះគឺអាចឲ្យបងប្អូនអាចទទួលយកបាន 하지만 오늘 예수님의 질문을 생각해야만 합니다. 십자가의 사랑 앞에 우리 자신을 돌아보아야 합니다. ក៏ប៉ុន្តែនៅថ្ងៃនេះសំណួរដែលអង្គព្រះជួលដែលយើងបានគិតសំណួរអំពីដែលអង្គព្រះយេស៊ូវបានសួរហើយជួលយើងបានសម្លឹងទៅការដែលព្រះអង្គទ្រង់បានធ្វើនៅលើឈើឆ្កាងតើសេចក្តីស្រឡាញ់របស់ផងទ្រង់ជាយ៉ាងណាឲ្យយើងបានក្រឡេកមកមើលខ្លួនឯងយើង 나는 하나님을 진정으로 사랑하고 있는가? 그리고 내 이웃을 사랑하고 있는가? 그렇게 행하고 있는가를 생각해야 합니다. ចឹងហើយយើងត្រូវតែសញ្ជឹងគិតឲ្យមែនទែនតើយើងកំពុងតែស្រឡាញ់ដល់ព្រះជាម្ចាស់ពិតដែរឬទេឬតើយើងកំពុងតែស្រឡាញ់ដល់អ្នកជិតខាងរបស់ផងយើងយ៉ាងដូចនេះពិតដែរឬទេ 그리고 아직 믿음이 없거나 흔들리고 방황하고 계신 분이라면 먼저 예수님을 믿는 믿음을 구해야 할 것입니다. អញ្ចឹងហើយបើសិនជាយើងនៅតែស្ទាក់ស្ទើរអល់ឯកយើងគ្មានជំនឿដូច្នេះហើយជួលឲ្យយើងបានស្វែងរកសេចក្តីជំនឿអំពីអង្គព្រះយេស៊ូវជាមុនសិន 우리에게 필요한 것은 문제 해결과 문제의 답이 아니라 믿음입니다. អ្វីដែលយើងត្រូវស្វែងរកជាមុនដំបូងនោះគឺមិនមែនស្វែងរកនៅការដោះស្រាយនៅបញ្ហាឬនៅតម្រូវការអ្វីមួយនោះឡើយក៏ប៉ុន្តែបញ្ហាដែលយើងត្រូវការបំផុតមុនគេនោះគឺជាសេចក្តីជំនឿ 먼저 내게 보여달라고 말하는 태도가 아니라 내 생각을 버리고 그리고 나를 내려놓고
주님 앞에 나오는 믿음이 필요합니다. មិនមែនឲ្យយើងត្រូវតែស្នើសុំឲ្យព្រះអង្គទ្រង់បង្ហាញឲ្យយើងឃើញអ្វីនោះទេក៏ប៉ុន្តែផ្ទុយទៅវិញជាបឋមជួយឲ្យយើងបានបោះបង់ចោលនៅគំនិតរបស់ផងយើងជាមុនសិនបោះបង់ចោលនៅទម្លាប់របស់ផងយើងជាមុនសិនហើយយើងចូលទៅចំពោះព្រះអង្គដោយសេចក្តីជំនឿ 그리고 예수님께로 나와 물어보시기를 바랍니다. ហើយចូលរបស់យើងរាល់គ្នាបានចូលទៅឯព្រះយេស៊ូវហើយសូមទូលសួរដល់ទ្រង់ចុះ 오늘 율법학자를 비난하지 않고 사랑으로 말씀해 주신 것처럼 예수님께서 말씀해 주실 줄 믿습니다. ហើយខ្ញុំជឿថាដូចដែលក្នុងព្រះបន្ទូលថ្ងៃនេះដែលព្រះអង្គទ្រង់មិនបានបន្ទោសដល់អ្នកប្រាជ្ញច្បាប់នោះព្រះអង្គទ្រង់នឹងមានបន្ទូលមកកាន់យើងរាល់គ្នាផងដែរ 하나님이 세상을 이처럼 사랑하사 독생자를 주셨으니 이는 그를 믿는 자마다 멸망하지 않고 영생을 얻게 하려 하심이라. 하나님이 그 아들을 세상에 보내신 것은 세상을 심판하려 하는 것이 아니요 그로 말미암아 세상이 구원을 받게 하려 하심이라. ដូចដែលមានសម្ដែងទុកមកហើយនៅក្នុងព្រះគម្ពីរព្រះអង្គទ្រង់បានមានបន្ទូលថាត្បិតព្រះទ្រង់ស្រឡាញ់មនុស្សលោកពិភពលោកនេះដល់ម្លេះបានជាទ្រង់ប្រទានព្រះរាជបុត្រាតែមួយដើម្បីឲ្យអស់អ្នកណាដែលជឿដល់រាជបុត្រានោះមិនត្រូវវិនាសឡើយគឺឲ្យមានជីវិតអស់កលជានិច្ចវិញពីព្រោះព្រះទ្រង់មិនបានចាត់ព្រះរាជបុត្រាទ្រង់ឲ្យមកក្នុងលោកីដើម្បីនឹងជំនុំជម្រះលោកីឡើយគឺឲ្យលោកីបានសង្គ្រោះដោយសារគេវិញដោយសារទ្រង់វិញ 아멘. 십자가의 보혈로 우리의 죄를 용서해 주시고 우리를 구원해 주신 우리 주 예수 그리스도를 진정으로 믿고 예수님을 나의 주로 고백하는 저와 여러분 되시기를 축복합니다. សូមជូនពរឲ្យខ្ញុំហើយនឹងបងប្អូនគ្រប់គ្នាបានមើលឃើញអំពីលោហិតរបស់អង្គព្រះយេស៊ូវដែលបានបង្ហូរនៅលើឈើឆ្កាងដើម្បីលុះបាបយើងរាល់គ្នាហើយសូមឲ្យយើងបានទទួលសេចក្តីសង្គ្រោះដោយពិតប្រាកដដោយព្រោះតែជំនឿដែលយើងជឿលើព្រះអង្គម្ចាស់យេស៊ូវ 함께 기도하겠습니다. សូមអធិដ្ឋានជាមួយគ្នា 먼저 회개합니다. 저는 하나님의 가르침이 무엇인지 알면서도 순종하지 못할 때가 너무나 많았습니다. ជាបឋមមួយចូលឲ្យយើងបានលន់តួប្រែចិត្តហើយឲ្យយើងបានមើលទៅសេចក្តីបង្រៀនទោះបើយើងបានទទួលនៅសេចក្តីបង្រៀនយ៉ាងច្រើនក៏ប៉ុន្តែយើងមិនយល់ហើយយើងមិនអាចស្ដាប់បង្គាប់ព្រះអង្គបានគ្រប់ពេលបានហើយសូមព្រះអង្គបានប្រោសប្រទានការអត់ទោសដល់យើង 때론 알고도 악한 죄를 짓기도 했습니다. ហើយមានពេលខ្លះក៏យើងភ្លាត់ហើយទៅប្រព្រឹត្តបាបផងដែរ 저희를 용서하여 주시옵소서. ស្នេហ៍សូមឲ្យទ្រង់បានអត់ទោសដល់យើង 말씀에 순종하는 삶을 사는 것이 어떤 책임감과 의무감으로 하는 것이 아니라 주님께서 주신 그 사랑이 저희 안에 차고 넘쳐서 주님을 사랑하는 마음으로 행할 수 있도록 인도하여 주시옵소서. ដើម្បីឲ្យរស់នៅតាមការស្ដាប់បង្គាប់ព្រះបន្ទូលមិនមែនជាទំនួលខុសត្រូវឬកាតព្វកិច្ចនោះទេតែជាការដែលព្រះអម្ចាស់ប្រោសប្រទានឲ្យយើងពេញទៅដោយសេចក្តីស្រឡាញ់របស់ផងទ្រង់ជាបរិបូរណ៍ដល់យើងដើម្បីឲ្យយើងប្រព្រឹត្តតាមសេចក្តីស្រឡាញ់នោះយើងត្រូវតែសូមឲ្យព្រះអង្គទ្រង់បានដឹកនាំយើងផងដែរ 세상이 말하는 길과 다른 길을 걸어야 하는 어려움이 저희 안에 있습니다. 하지만 그 무거운 짐을 들어주시고 함께 걸어가시겠다고 말씀해 주신 예수님을 의지해 걸어가겠습니다. ដោយទូលបង្គំយើងទាំងអស់គ្នាយើងនឹងដើរតាមផ្លូវដ៏លំបាកយ៉ាងណាដែលនៅក្នុងព្រះនាមរបស់ផងទ្រង់យើងនឹងដើរទៅក្នុងលោកីយ៍នោះយ៉ាងដូចនេះសូមឲ្យព្រះអង្គទ្រង់បានដឹកនាំយើងរាល់គ្នាផង 지치지 않고 포기하지 않고 걸어갈 수 있도록 인도해 주시옵소서. សូមឲ្យព្រះទ្រង់បានដឹកនាំឲ្យយើងកុំឲ្យយើងបានមានការហត់នឿយឈឺចាប់ហើយមិនឲ្យយើងនឹងបោះបង់ចោលនៅរាល់សេចក្តីជំនឿឲ្យយើងដើរទៅតាមព្រះអង្គបាន 그래서 예수님과 함께 동행하는 그 길이 감사와 찬양이 흘러넘쳐 나오게 하옵소서. ហើយផងដែរនោះសូមឲ្យយើងទាំងអស់គ្នាបាននឹងអាចនឹងអរព្រះគុណដោយការសរសើរដំកើងពោពេញជារៀងដរាបផងដែរ 우리 주 예수 그리스도의 이름으로 기도하였습니다. ហើយយើងសូមអធិដ្ឋានដោយនៅក្នុងនាមព្រះយេស៊ូវគ្រីស្ទ 아멘. អាមែន